ងប្អូនជីវិតអ្នកចំការគឺអញ្ចឹងខែនេះគឺខែយើងប្រមូលផលស្វាយដល់ហើយ4 10ថ្ងៃទៀតអញ្ចឹងកំពុងតែរៀបចំហៅទីផ្សារនឹងបានមួយគីឡូប្រមាណទេ300អូយដល់យ៉ាប់នេះបងប្អូនអានេះយើងទុលទុលហើយក៏នៅដល់ដីដែរនេះគឺផ្លែច្រើនមែនតើផ្លែរហូតដល់ធ្លាក់ដល់ទូលដីនេះគឺម៉េចនេះគឺផ្លែផ្លែដល់នេះខាងនេះទៀតទូដល់ដីតែម្ដងបើមិនយើងអត់ទុលវានេះខ្លាំងផ្លែផ្លែដល់ហើយគឺមកដើមនិយាយពីផ្លែអស់តោះសបោតែម្ដងឡើងច្រើនប្រញ៉ៃតែមកផ្លែគឺអត់ឲ្យមានទាស់មកផ្លែបងប្អូនជីវិតអ្នកចំការគឺអញ្ចឹងខែនេះគឺខែយើងប្រមូលផលស្វាយដល់ហើយ4 10ថ្ងៃទៀតអញ្ចឹងកំពុងតែរៀបចំហៅទីផ្សារនឹងបានមួយគីឡូប្រមាណទេ300អូយដល់យ៉ាប់ស្វាយក៏ចុះថោកអត់ស្ូវមានឈ្មោះចុះទិញទៀតអញ្ចឹងយ៉ាប់ហើយយ៉ាប់ហើយឆ្នាំនេះអត់ហើយខ្លួននេះឆ្នាំនេះផ្លែល្អទៀតផ្លែខ្លាំងនេះមើលដើមគ្រប់ដើមផ្លែល្អល្អអូបើចកោមណាស់ណាស់ចង់ដប់នេះអេខាងលើសត្វតែផ្លែទាំងអស់ហ្នឹងហើយមិនតិចទេឆ្នាំនេះប្រហែលជាអាចប្រហែល30 40តោន20តោននេះហ្នឹងតិចបំផុតក៏20តោនហើយបើ1គីឡូ300អញ្ចឹងគិតឲ្យមិនឆ្នាំហ្នឹងចាប់ហើយរត់ពីកាងារឥឡូវមកដំស្វាយឥឡូវដំស្វាយរត់ចោលកាងវាដំស្វាយអត់ទីផ្សារទៀតឥឡូវគិតឲ្យមិនទីផ្សារមានប៉ុន្តែគ្រាន់តែថោកអត់ហួយខ្លួនដល់អញ្ចឹងចប់ចោះដើមអូណាអលោនេះលោញ៉ៃមកនេះឃើញហ៎ដីធំហើយដាំទាំងអស់ដាំបានច្រើនចោះដើមក៏ច្រើនដែរចាំមើលលទ្ធផលវិញនឹងបានប្រមាណអីប្រមាណទេនៅកំពង់ទៅរោទីផ្សារហើយព្រោះស្វាយនឹងមួយថ្ងៃពីរថ្ងៃទៀតចាប់ដើមបេះហើយចូលទីផ្សារឲ្យបានខ្លាយតិចបើ4 500អីទៅឬក៏1000អីទៅអានឹងអាចទៅ300អីនេះចាប់ហើយចាប់ហើយអូខេបាយបាយ